វណ្ណបេកចេញមុខបកស្រាយតេតិននឹងពាក្យចាំរាមថាគេលេងមិនត្រូវជាមួយនឹងប្រូណូសេបអំរើដូនីវណ្ណបេកដែលទើបតែផ្ទៃពីក្លឹបអាសាក់កាលពីរដូវក្តៅកន្លងទៅក្នុងតម្លៃ35លានផោនមានពេលចូលលេងមិនសូវបានច្រើនប៉ុន្មាននៅទីនៅក្នុងការប្រកួតក្របខណ្ឌព្រីមលីកតាំងពីមកចូលរួមជាមួយនឹងក្លឹបបៃសាច់ក្រហមក្នុងនោះដែរក៏មានការវិនិច្ឆ័យវិភាគជាច្រើនបានធ្វើឡើងនៅពេលដែលវណ្ណបេកទទួលបានពេលអង្គុយបំរុងច្រើនដោយទម្លាក់
ក្រោយពីមានពាក្យចចាមអារ៉ាមដែលថារូបគេលេងមិនសូវស៊ីចង្វាក់គ្នាជាមួយនឹងខ្សែបំរើពាក្យអាវលេខ13សញ្ជាតិព័រទុយហ្គាល់គូបញ្ជាក់ផងដែរថាខ្សែបំរើវ័យ28ឆ្នាំរូបនេះបានជាប់ជម្រើសដល់មួយអ្នកដំបូងក្នុងក្របខ័ណ្ឌព្រីមៀរលីកទល់ជាមួយនឹងសតដែនថនដោយបានលេងចំនួន80នាទីពេញជាមួយនឹងមិត្តរួមក្រុមប្រូណូហ្វឺណាន់ដេសមុននឹងបងប្រូណូបានចេញមកបដិសេធនឹងពាក្យចាមអារ៉ាមថាគេលេងមិនត្រូវជាមួយនឹងដូន
ើយព្រោះពីមុនខ្ញុំធ្លាប់បានលេងក្នុងតំណែងចម្រុះនៅអាសាខ្ញុំធ្លាប់ពាក់អាវលេខ8លេខ10លេខ6ដូច្នេះខ្ញុំគ្មានបញ្ហាឡើយខ្ញុំអាចលេងគ្រប់តំបន់ជាច្រើនចំណែកឯ Bruno Fernandes វិញក៏បាននិយាយទាក់ទិនទៅនឹងបញ្ហាពាក្យចាំអារម្មណ៍នេះផងដែរថាដូនីគឺជាកីឡាករមានទម្រង់លេងល្អពួកយើងដឹងច្បាស់ថាពួកយើងអាចចាប់ដៃគូលេងជាមួយគ្នាបានមិនមែនតែជាមួយនឹងដូនីនោះទេតែជាមួយកីឡាករផ្សេងទៀតក៏ពួកយើងគ្មានបញ្ហាផងដែរគ្រប់គ្នាសុទ្ធតែមានសមត្ថភាពរៀងៗខ្លួនហើយពួកយើងស្គាល់គ្នាច្បាស់ពួកយើងអាចដូចគ្នាលេង3នាក់ថ្ងៃនេះបន្ទាប់មកបដូរទៅលេង3នាក់ឬ4នាក់ផ្សេងទៀតNeymar ប្រកាសចង់ជួបជាមួយ Messi វិញក្នុងឆ្នាំក្រោយក្រោយពីសុទ្ធបញ្ចូលទី2គ្រាប់ទៅលើក្រុម Man U Neymar បាននិយាយថាគាត់ចង់រីករាយនឹងបាល់ទាត់ជាមួយនឹងអតីតមិត្តរួមក្រុម Lionel Messi ម្ដងទៀតហើយតារាអន្តរជាតិប្រេស៊ីលរូបនេះពិតជាសង្ឃឹមថាខ្លួននឹងធ្វើវាបាននៅឆ្នាំក្រោយ Neymar បានប្រាប់ ESPN ភ្លាមៗបន្ទាប់ពីការប្រកួត Champions League ទល់ជាមួយនឹង Man U ថាអ្វីដែលខ្ញុំចង់បានបំផុតគឺលេងជាមួយនឹង Messi ម្ដងទៀតខ្ញុំចង់រីករាយនឹងបាល់ទាត់ជាមួយនឹងគាត់ខ្ញុំសង្ឃឹមថាវានឹងកើតឡើងនៅក្នុងឆ្នាំក្រោយចន្លោះឆ្នាំ2021ខ្ញុំប្រកាសថាយើងត្រូវធ្វើវា Neymar បាននិយាយអំពីបំណងរបស់គាត់នៅក្នុងការលេងជាមួយនឹង Messi ម្ដងទៀតហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគាត់បាននិយាយម្ដងទៀតបន្ទាប់ពី PSG បានយកឈ្នះទៅលើក្រុម Man U 3-1នៅក្នុងក្របខ័ណ្ឌ Champions League ខណៈដែលម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលវ័យ33ឆ្នាំនឹងត្រូវផុតកំណត់ជាមួយនឹង Barcelona នៅចុងបញ្ចប់រដូវកាលនេះហើយក៏មានចម្ងល់ជាច្រើនផងដែរថាតើ Messi អាចទៅចូលរួមជាមួយនឹង PSG ឬ Neymar មកចូលរួមជាមួយនឹង Barcelona វិញដើម្បីជួបគ្នាRonaldo សុទ្ធគ្រាប់ទី750ដែលដឹកនាំដោយស្រីស្អាត Cristiano Ronaldo បានទាត់បញ្ចូលទីគ្រាប់បាល់ទី750នៅក្នុងអាជីពរបស់ខ្លួនពេល Juventus ឈ្នះ Dinamo Kiev នៅក្នុងការប្រកួត Champions League ដែលការប្រកួតនេះគឺដឹកនាំដោយអាញាកណ្ដាលស្ត្រីជាលើកដំបូងសែប្រយុទ្ធសញ្ជាតិប៉ូទីហ្គាល់ទាត់បញ្ចូលទីគ្រាប់ទី2នៅនាទីទី57តែរងចាំរយៈពេលបន្តិចដោយសារការពិនិត្យ VAR ការប្រកួតនេះគឺដឹកនាំដោយអាញាកណ្ដាលស្ត្រីគឺអ្នកស្រី Stephanie Frappart ក្រុមសែបង្កង Juventus បានបើកការនាំមុខនៅនាទីទី21ដោយការតែតបញ្ចូលទីដោយកីឡាករ Fordi ឬក៏ Chisa បន្ទាប់ពីការលើកបាល់បានយ៉ាងល្អរបស់ Alessandro នៅនាទីទី66 Alvaro Morata បានបន្ថែមគ្រាប់ទី3សម្រាប់ក្រុមរបស់លោក Andre Pirlo ក្នុងពូល G នេះផងដែរ5ប្រកួតកន្លងមក FC Barcelona មាន15ពិន្ទុពេញឈរនៅលេខ1ច្រើនជាងលេខ2 Juventus 3ពិន្ទុខណៈដែលប្រកួតចុងក្រោយក្រុមទាំងពីរនឹងត្រូវប៉ះគ្នាដើម្បីប្រជែងយកកំពូលតារាងប្រចាំពូលដោយឡែកនេះគឺជាគ្រាប់បាល់ទី750របស់ Cristiano Ronaldo កីឡាករវ័យ35ឆ្នាំរូបនេះរកបាន5គ្រាប់នៅក្នុង Club Sporting Lisbon 118គ្រាប់ជាមួយនឹងបៃសាច់ក្រហម Manchester United ហើយជាមួយនឹងអធិរាជសរចំនួន450គ្រាប់រីឯជម្រើសជាតិ Portugal បានចំនួន102គ្រាប់ក្រុមមួយតែប៉ុណ្ណោះដែលមិនទាន់របូតពិន្ទុនៅក្នុងក្របខ័ណ្ឌ Champions League Barcelona មានភាគរយខ្ពស់ក្នុងការចូលនៅកំពូលតារាងនៃ Pool G ហើយពួកគេគឺជាក្រុមតែមួយគត់ដែលនៅមិនទាន់របូតពិន្ទុពីការប្រកួតនៅក្នុងរដូវកាលនេះបន្ទាប់ពីយកឈ្នះ Ferran Varos ដោយលទ្ធផល 3-0 ក្រុមនេះមានបន Barcelona ត្រូវការតែមួយពិន្ទុប៉ុណ្ណោះពីការប្រកួតទល់ជាមួយនឹង Juventus នៅក្នុងសប្តាហ៍ក្រោយដើម្បីធានាដំណែងជាក្រុមកំពូលតារាងអ្វីត្បិតតែប្រធានក្រុម Lionel Messi និងកីឡាករឆ្នើមមួយចំនួនត្រូវអវត្តមាន
ក្នុងការប្រកួតនេះក៏ពិតមែនក៏ប៉ុន្តែក្រុមរបស់លោករ៉ូណាល់ដូមែននៅតែមានលទ្ធភាពនៅក្នុងការរកគ្រាប់បាល់បានបីគ្រាប់នៅក្នុងប្រាំបីនាទីដំបូងនៃការប្រកួតខ្សែប្រយោជន៍អាន់តូនីគ្រីស្មាន់រកបានគ្រាប់បាល់បើកឆាកនៅនាទីទី14មុនពេលដែលកីឡាករដាណាម៉ាកម៉ាទីនរកគ្រាប់បាល់ទី2ហើយអូស្មែនដេមបេឡេសុទ្ធបញ្ចូលទី3មួយគ្រាប់ទៀតផងដែរដោយបាល់ពេលនឹងទីបន្ទាប់ពីម៉ាទីនត្រូវបានប្រធានក្រុមរបស់ហ
ban thien nia cau ai rieng rieng khluon dambei te kan viet 16 krom doich doich khnia Man U pi ba thien nia cau ai viet 16 krom chong kroi Manchester United mon ton aich thien nia ban cau ai te kan viet 16 krom chong kroi knong krob khan Champions League ban nu lai bon top pi parachei 3 ton nang 1 krom tvei chueng robos krom sethai srok srai PSG dara chnam Neymar chei or robos krom PSG rok ban krob bal bak chat neu 6 niti dambong nei ka prakuot pantae trou ban krom mechap tia rok ban 1 krob veng tam smae neu niti ti 32 doy kailakor Marcus Rashford krom phnieu ban banto ka vie samrok neu knong viet ពី ហើយ មាន ឱកាស រក ក្រប បាល់ នាំ មក ដោយ ប្រធាន ក្រុម Marquinho មុន ពេល ដែល Fred របស់ Man U ទទួល បាន កាត់ លឿង 2 ដង ហើយ ត្រូវ បាន បណ្ដឹង ចេញ ពី ទី លាន ប្រកួត Neymar រក បាន 1 ក្រប បន្ថែម ទៀត ដែល ជា ក្រប បាល់ ទី 38 របស់ គេ នៅ ក្នុង ការ ប្រកួត Champions League និង ធានា ឱកាស សម្រាប់ PSG មាន សង្ឃឹម ឡើង ទៅ កាន់ វគ្គ 16 ក្រុម ចុង ក្រោយ សម្រាប់ លទ្ធផល នេះ បាន ធ្វើ ឲ្យ Manchester United Paris និង RB Leipzig មាន 9 ពិន្ទុ ដូច គ្នា នៅ ក្នុង តារាង នៃ pool H ហើយ លទ្ធផល សម្រាប់ ក្រុម Nadal និង កោកៅអី ទៅ កាន់ វគ្គ បន្ទាប់ និង ត្រូវ បង្ហាញ នៅ ក្នុង សប្តាហ៍ ក្រោយ ដែល ជា ការ ប្រកួត ចុង ក្រោយ នៃ វគ្គ ចែក pool គួរ បញ្ជាក់ ផង ដែរ ថា Man U នឹង ត្រូវ ទៅ សួរ សក្ដិ ទោស ក្រុម RB Leipzig នៅ ក្នុង ប្រទេស អាល្លឺម៉ង់ ខណៈ ដែល PSG ត្រូវ ជួប ជាមួយ នឹង Istanbul ដែល ជា ក្រុម បាត តារាង Giroud ធ្វើ បាន កំណត់ ត្រា ពិសេស មួយ នៅ ក្នុង ក្របខ័ណ្ឌ Champions League រាត្រី ថ្ងៃ ពុធ ឈាន ចូល ដល់ ថ្ងៃ ព្រហស្បតិ៍ Olivier Giroud ដែល ជា ខ្សែ ប្រយុទ្ធ របស់ ក្រុម Tokyo Chelsea បាន បង្ក ការ ភ្ញាក់ ផ្អើល យ៉ាង ខ្លាំង នៅ ក្នុង កីឡាដ្ឋាន Ramon Sanchez Pichuan ដោយ រូប គេ សុទ្ធ បញ្ចូល ទី 4 គ្រាប់ ដោយ ជួយ ឲ្យ ក្រុម Tokyo Chelsea យក ឈ្នះ ទៅ លើ ក្រុម Sevilla នៅ ក្នុង លទ្ធផល ដ៏ ត្រចះ ត្រចង់ នោះ គឺ 4-0 ខ្សែ ប្រយុទ្ធ សញ្ជាតិ បារាំង រូប នេះ ដែល ទើប តែ លើក ពាន World Cup កាល ពី ឆ្នាំ 2018 កន្លង ទៅ បាន បង្ហាញ ទម្រង់ លេង ដ៏ ល្អ ដោយ រក គ្រាប់ បាល់ ទី 1 របស់ គេ កើត ឡើង នៅ នាទី ទី 8 ដោយ មាន ការ បញ្ជូន បាល់ ពី ខ្សែ បំរើ វ័យ ក្មេង Kai Havertz តាម មក ដោយ គ្រាប់ បាល់ ទី 2 នៅ នាទី ទី 54 បន្ទាប់ ពី កីឡាករ Jorginho និង Kovacic គឺ ជា អ្នក បង្កើត ឱកាស ក្រោយ មក គ្រាប់ បាល់ Hat-trick ត្រូវ Giroud សុទ្ធ នៅ នាទី ទី 70 5 ដោយ ACP Angolo Conte ដែល ជា មិត្ត រួម ក្រុម ជម្រើស ជាតិ បារាំង ផង ដែរ ដែល ធ្វើ ឲ្យ កីឡាករ Sevilla នឹង ប្រិមិត្ត អ្នក គ្រប់គ្រង ទាំង អស់ មាន ការ បាក់ ទឹក ចិត្ត យ៉ាង ខ្លាំង ក៏ ប៉ុន្តែ មិន ទាន់ ចប់ នោះ ទេ នៅ នាទី ទី 84 ដែល ចិត្ត នឹង បញ្ចប់ ការ ប្រកួត ទៅ ហើយ Olivier បាន សុទ្ធ បាល់ ពេល នឹង ទី បង្ក្រប់ គ្រាប់ បាល់ សរុប ទាំង 4 គ្រាប់ របស់ គេ ក្រុម សំលេង Sato ពីមិត្ត រួម ក្រុម យ៉ាង ខ្លាំង ក្នុង នោះ ដែរ អ្វី ដែល កាន់ តែ ពិសេស គឺ ខ្សែ ប្រយុទ្ធ វ័យ 34 ឆ្នាំ រូប នេះ គឺ បាន បំបីក កំណត់ ត្រា ខ្លះ ជា កីឡាករ វ័យ ចាស់ ជាង គេ បំផុត ដែល រក គ្រាប់ បាល់ បាន Hat-trick ក្នុង ព្រឹត្តិការណ៍ Champions League ព្រម ទាំង ខ្លះ ជា កីឡាករ សញ្ជាតិ បារាំង ទី 2 បន្ទាប់ ពី Karim Benzema ដែល បច្ចុប្បន្ន លេង ឲ្យ ក្លឹប អាធិរាជ Real Madrid ក្នុង ការ សុទ្ធ បញ្ចូល ទី Hat-trick បាន 2 ដង ក្នុង ព្រឹត្តិការណ៍ Champions League នេះ ឯង ដែល គ្រាប់ បាល់ Hat-trick លើក ទី 1 គឺ កើត ឡើង នៅ ក្នុង ឆ្នាំ 2015 កាល រូប គេ លេង ឲ្យ Arsenal ក្នុង ជំនួប ជាមួយ នឹង Olympiacos ការ រក គ្រាប់ បាល់ ទាំង 4 គ្រាប់ នេះ បាន ចាប់ តាម ឡើង នៅ ពេល ដែល គ្រូ បង្វឹក លោក Frank Lampard ដាក់ ឲ្យ Olivier ជាប់ ជម្រើស 11 នាក់ ដំបូង បន្ទាប់ ពី រូប គេ មិន សូវ បាន បង្ហាញ ខ្លួន ជាមួយ នឹង Tokyo Chelsea អម ជាមួយ នឹង ព័ត៌មាន ចាំអារ៉ាម ពាក់ព័ន្ធ ទៅ នឹង ការ ចាក់ ចេញ របស់ រូប គេ ដែល ក្លឹប Inter Miami របស់ David Beckham ចង់ យក រូប គេ ទៅ ចូល រួម ជាមួយ ផង ដែរ ក្រោយ ចប់ ការ ប្រកួត Giroud ក៏ បាន ថ្លែង ប្រាប់ ទៅ កាន់ Telefoot ថា វា គឺ ជា រឿង ដ៏ គួរ ឲ្យ បារម្ភ ខ្លាំង ណាស់ ដោយ ខ្ញុំ នៅ តែ អាច លេង ឲ្យ Chelsea បាន ក៏ ប៉ុន្តែ ខ្ញុំ មិន សូវ មាន ឱកាស បាន ចូល លេង នោះ ទេ ខ្ញុំ នឹង ត្រូវ សម្រេច ផ្លាស់ ប្តូរ ចិត្ត នៅ ក្នុង ខែ មករា នេះ ហើយ ខ្ញុំ សង្ឃឹម ថា ការ សម្រេច ចិត្ត នោះ នឹង ក្លាយ ជា ឱកាស សម្រេច ចិត្ត ដ៏ ត្រឹម ត្រូវ ដោយ ដែល ខ្ញុំ តែង តែ បាន ធ្វើ កន្លង មក គួរ បញ្ជាក់ ផង ដែរ ថា នៅ ក្នុង Pool E នៃ ក្របខ័ណ្ឌ UEFA Champions League ទាំង Chelsea និង Sevilla បាន ឡើង ទៅ កាន់ វគ្គ 16 ក្រុម ចុង ក្រោយ ដូចគ្នា Zlatan មិន ចូល និវត្តន៍ ព្រោះ ចង់ ជួយ AC Milan Zlatan Ibrahimovic បាន បង្ហើប ឲ្យ ដឹង ថា គាត់ បាន ពិចារណា ចូល និវត្តន៍ ពី បាល់ទាត់ ប៉ុន្តែ សម្រេច ថា គាត់ ត្រូវ ប្រឈម នឹង ការ វើ ត្រឡប់ របស់ AC Milan ដើម្បី ជួយ ឲ្យ ក្លឹប ទទួល បាន ភាព រុងរឿង ឡើង វិញ ក្លឹប យក អ៊ីតាលី មួយ នេះ មិន បាន ឈ្នះ ពាន រង្វាន់ Serie A ទេ ចាប់ តាំង ពី ឆ្នាំ 2011 មក
អំឡុងពេលដែលអ៊ីប្រាហ៊ីម៉ូវិចបានប្រកបអាជីពដំបូងនៅអេក្លាប់នេះចាប់តាំងពីពេលនោះមកពួកគេបានបញ្ចប់ក្នុងចំណាត់ថ្នាក់ទាបបំផុតរហូតដល់លេខ10ក៏មាននៃលីកកំពូលអ៊ីតាលីហើយបានបញ្ចប់ក្នុងចំណាត់ថ្នាក់កំពូលទាំង4នៅក្នុងឆ្នាំ2012-2013មួយរដូវកាលតែប៉ុណ្ណោះចាប់តាំងពីពេលដែលខ្សែប្រយុទ្ធសញ្ជាតិស៊ុយអែតរូបនេះបានវិលត្រឡប់មកវិញកាលពីខែមករាកន្លងទៅបានធ្វើឲ្យពួកគេទទួលបានទម្រង់លេងល
39ឆ្នាំ Zlatan Ibrahimovic កំពុងឈរនៅកំពូលតារាងជាអ្នកសុតបញ្ចូលទីច្រើនជាងគេបំផុត ដោយរកបាន 10 គ្រាប់ក្នុងការបង្ហាញខ្លួនត្រឹមតែ 6 ប្រកួតតែប៉ុណ្ណោះហើយរូបគេរកបាន 22 គ្រាប់ក្នុងចំណោម 30 ប្រកួតនៅក្នុងការប្រកួតទាំងអស់ចាប់តាំងពីរូបគេផ្លាស់ចេញពី LA Galaxy មកកាន់ AC Milan ដែលក្នុងនោះ Ibrahimovic ក៏បានថ្លែងប្រាប់ទៅកាន់ UEFA ថាសំណួរទីមួយដែលខ្ញុំទទួលបាននៅពេលដែលខ្ញុំត្រឡប់ទៅកាន់ AC Milan វិញគឺតេតិនតឹងអតីតកីឡាករទាំងអស់បានវិលត្រឡប់និងមិនបានបំពេញតាមស្តង់ដារតាំងពីពេលដំបូងដែលពួកគេមកទីនេះគឺពួកគេបរាជ័យ តើអ្វីគឺជាភាពខុសគ្នាក្នុងករណីនេះ ខ្ញុំបានឆ្លើយយ៉ាងសាមញ្ញថាខ្ញុំមិនដែលបាត់បង់ចំណង់ចំណូលចិត្តចំពោះអ្វីដែលខ្ញុំធ្វើនោះឡើយ រាល់ពេលដែលខ្ញុំចេញទៅក្រៅនៅលើទីលាន ខ្ញុំមានអារម្មណ៍ដូចជាកូនក្មេងញ៉ាំស្ករគ្រាប់ជាលើកដំបូង ខ្ញុំយល់ថាបាល់គឺជាមិត្តដ៏ល្អបំផុតរបស់ខ្ញុំ ហើយខ្ញុំចង់នៅជាមួយមិត្តល្អបំផុតរបស់ខ្ញុំពេញមួយជីវិត ជីវិតគឺសត្វតែជាបញ្ហាប្រឈម ខ្ញុំមានអារម្មណ៍ថាខ្ញុំបានធ្វើគ្រប់គ្រាន់ ហើយខ្ញុំចាប់ផ្ដើមគិតថាតើត្រូវបន្តឬក៏អត់ សម្រាប់ខ្ញុំវាគឺជាបញ្ហាប្រឈម ដ៏ធំមួយក្នុងការវិលត្រឡប់មកទីនេះដើម្បីព្យាយាមផ្លាស់ប្តូរចិត្តគំនិតព្យាយាមផ្លាស់ប្តូរស្ថានភាពនិងធ្វើឲ្យកីឡាករទាំងអស់យល់អំពីស្ថានភាពរបស់ក្រុម AC Milan កំពុងមានក្រុម AC Milan ដែលខ្ញុំស្គាល់គឺក្រុម AC Milan ដែលពិភពលោកទាំងមូលបានដឹង